ចាសសួស្ដីពុកម៉ែបងប្អូនចូលមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយពីបញ្ហាសុខភាពនិងសម្រស់ចាសអស់ចាណាស់មិននឹកស្មានថាម្សៅកាហ្វេនឹងផ្ដល់អត្ថប្រយោជន៍ខ្ពស់ដល់សក់និងស្បែកឲ្យប្រែទៅជាមានភាពសុភាពស្រស់ស្អាតយ៉ាងចាបានយ៉ាងងាយបែបនេះសោះមនុស្សជុំវិញពិភពលោកយើងនេះភាគច្រើនពិតជាចូលចិត្តទទួលទានកាហ្វេណាស់ពីព្រោះតែវានឹងមានរសជាតិឆ្ងាញ់តែហើយថែមទាំងមានប្រយោជន៍ដល់សុខភាពច្រើនថែមទៀតផងប៉ុន្តែទន្ទឹមនឹងនោះដែរកាហ្វេក៏អាចចាស់ក៏ជាឱសថទឹកមួយប្រភេទដែលជួយដល់សម្រស់ឲ្យប្រែជាមានសភាពស្រស់ស្អាតទាំងសុខភាពសក់និងសុខភាពស្បែកបានយ៉ាងមានប្រសិទ្ធភាពសឹងមិនគួរឲ្យជឿចង់ដឹងថាកាហ្វេនឹងអាចជួយបានអ្វីខ្លះនោះសូមប្រិមិត្តតាមដានទាំងអស់គ្នាដូចខាងក្រោមទី1នោះគឺសាច់ខ្លាញ់នៅតាមផ្លូវនិងសាច់ថ្ពាល់គូតចាស់គឺឡើងតាមផ្លូវរបស់យើងនឹងសាច់គូតនោះលាយកាកាហ្វេឬក៏កាហ្វេមាត់មិនតន់ប្រើជាមួយនឹងអំបិលក្នុងបរិមាណស្មើសាច់រួចបន្តប្រេងអូលីវចូលតែ2ទៅ3ដំណក់បន្តមកយកល្បាយនេះទៅលាយត្រង់បាក់ចាស់លាបបាក់ត្រង់បរិវេណស្បែករួចម៉ាស្សាជាចលនារង្វង់និងទាញស្បែកឡើងទៅលើចាស់គឺទាញស្បែកឡើងទៅលើមួយសប្តាហ៍អ្នកអាចអនុវត្តវាបាន1ទៅ2ដងដើម្បីទទួលបានលទ្ធផលគួរជាទីគាប់ចិត្តចា៎គឺបើយើងចង់ឲ្យអស់ខ្លាញ់កន្លែងខ្លាញ់សាច់ខ្លាញ់នៅកន្លែងផ្លូវនិងសាច់នៅកន្លែងខ្លាញ់នៅកន្លែងកប៉ែកគូតហ្នឹងគឺយើងអនុវត្តទៅតាមរូបប្រមន្ទមួយនេះដោយគ្រាន់តែយកកាហ្វេចាស់ជាមួយនឹងអំបិលនិងប្រេងអូលីវតែ2-3ដំណក់តែប៉ុណ្ណោះនឹងធ្វើឲ្យយើងនឹងគឺអស់ជាតិខ្លាញ់តែម្ដងចាស់ហើយរយៈពេលតែមួយសប្ដាហ៍គឺយើងអនុវត្តវាឲ្យបាន2ដងចាស់ក្នុងមួយសប្ដាហ៍នោះដែលទទួលបានលទ្ធផលគួរជាទីគាប់ចិត្តតែម្ដងទី2នោះគឺសក់ជ្រុះលាយកាហ្វេម៉ត់2ស្លាបព្រាបាយជាមួយនឹងប្រេងអូលីវក្តៅអ៊ុនអ៊ុនចាស់ប្រេងអូលីវយកទៅយើងយកទៅកម្ដៅអ៊ុនអ៊ុនទៅប្រមាណជា88មីលីលីត្រចាស់គឺយើងយកចំនួននៅ88មីលីលីត្របន្ទាប់មកយកវាមកចាក់ពីលើស្បែកសើមសើមចាស់បន្ទាប់មកយើងយកវាទៅចាក់នៅលើស្បែកសើមសើមពីលើក្បាលអាឡៃស្បែកក្បាលយើងដល់ចុងសក់ចាស់រួចយកក្រដាសអាលុយមីញ៉ូមអាំងសាច់អាក្រាស់អាលុយមីញ៉ូមយើងអាំងសាច់អាំងត្រីយើងខ្ចប់មូលវាហើយយើងយកអាំងមករុំចាស់ចំនួន30នាទីសឹងកក់សក់ជាធម្មតាយើងយកវាមករុំពេញសក់របស់យើងទៅចាស់គឺរុំរយៈពេល30នាទីអ្នកអាចអនុវត្តវានឹងឲ្យបាន1ទៅ2ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលជាទីគាប់ចិត្តចា
គឺមួយសប្តាហ៍យើងអនុវត្តវាបានម្ដងទៅពីរដងទៅដើម្បីទទួលបាននៅលទ្ធផលគួរជាទីគាប់ចិត្តតែម្ដងចាស់ចំពោះអ្នកដែលមានបញ្ហាសក់ជ្រុះជ្រុះច្រើនអីហ្នឹងគឺយើងសាអនុវត្តទៅតាមរូប9មួយនេះដោយយកកាហ្វេមាត់ហ្នឹងពីស្លាបព្រាបាយលាយជាមួយនឹងប្រេងអូលីវក្តៅតិចតិចចាស់ក្តៅអ៊ុនអ៊ុនប្រមាណជា88មីលីលីត្រតែប៉ុណ្ណោះហើយយើងយកនេះកុំភ្លេចយកក្រដាសអាលុយមីញ៉ូមក្រដាសអាំងសាច់ចុះហើយយើងអាំងខាងអាំងត្រីអាំងសាច់អាំងងាវហ្នឹងគេអប់ងាវហ៎យើងយកអាក្រដាសហ្នឹងមកយកមករុំជុំវិញយើងលើកសក់យើងនឹងលើកហើយយើងរុំជុំវិញសក់របស់យើងរយៈពេល30នាទីសឹងកក់សក់ជាចាស់កក់សក់ជាមួយសាប៊ូធម្មតាទៅគឺជាការស្រាច់តែម្ដងចាស់គឺយើងអនុវត្តវាបាន2ដងក្នុងមួយសប្ដាហ៍ដើម្បីទទួលបានលទ្ធផលគួរជាទីគាប់ចិត្តតែម្ដងចាស់ចំពោះអ្នកដែលមានបញ្ហាសក់ជ្រុះគឺយើងសាអនុវត្តទៅតាមរូបមន្តនេះទាំងអស់គ្នាទី3នោះគឺសាច់ហើមឬក៏ធ្លាក់ក្រមភ្នែកចាស់ចំពោះអ្នកដែលមានបញ្ហាសក់សាច់ហើមនិងធ្លាក់ក្រមភ្នែកគឺយើងអនុវត្តទៅតាមរូបមន្តមួយនេះលាយកាហ្វេមាត់ឬក៏កាហ្វេក្របចាស់កាហ្វេយើងយកកាហ្វេមាត់ក៏បានកាហ្វេក្របក៏បានចំនួនកន្លះស្លាបព្រាបាយជាមួយនឹងប្រេងដូងកន្លះស្លាបព្រាបាយចាស់គឺហើយប្រេងដូងរបស់យើងយកចំនួនកន្លះស្លាបព្រាបាយដែរហើយនឹងម្រេចមួយចិបចាស់ម្រេចបន្តិចមកនឹងទឹកហ្នឹងទឹកធម្មតាយើងហ្នឹងគឺចំនួន2ដល់3ដំណក់ចាស់គ្រឿងផ្សំរបស់វាទាំងអស់ហ្នឹងគឺមានចំនួន4មុខចាស់គឺកាហ្វេប្រេងដូងម្រេចនិងទឹកចាស់គឺមានទាំងអស់ចំនួន4មុខសុទ្ធសឹងតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងចំពោះពុកម៉ែបងប្អូនដែលចាស់មានសាច់ហើមនិងសាច់ធ្លាក់ក្រមភ្នែកហ្នឹងគឺយើងសាអនុវត្តតាមរូបមន្តមួយនេះទាំងអស់គ្នាបន្តមកយកវាចាស់ទៅលាបក្រមបរិវាណភ្នែកគ្រឿងសំយើងទៅ4មុខយើងលាយបញ្ចូលគ្នាហើយយើងយកមកលាបទៅក្រមបរិវាណបរិមាណក្រមភ្នែកយើងឲ្យឡើងងាធ្លាក់ទុករហូតតែស្ងួតយើងបន្តពីយើងលាបហើយយើងទុកវាចោលឲ្យស្ងួតរួចលាងជាមួយនឹងទឹកធម្មតាគឺជាការស្រាច់តែម្ដងចាស់ទឹកទឹកស្អាតយើងធម្មតាគឺជាការស្រាច់តែម្ដងចាប់ពីមានភាពងាយស្រួលមែនទែនក្រំតែគ្រឿងផ្សំតែ4មុខតែប៉ុណ្ណោះនឹងធ្វើឲ្យចាស់សាច់ហើមនិងសាច់ធ្លាក់ក្រមភ្នែកហ្នឹងគឺបាត់ចាស់ស្អាតតែម្ដងចាស់តាមបែបធម្មជាតិតែម្ដងហើយគ្រឿងផ្សំវិញគឺសុទ្ធសឹងតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែនតែម្ដងចាស់រីឯទី4នោះគឺបបួលមាត់ប្រេះឬក៏ស្ងួតបបោមាត់របស់យើងប្រេះឬក៏ស្ងួតហ្នឹងយើងយកលាយកាហ្វេមាត់ចំនួនកន្លះស្លាបព្រាបាយកាហ្វេគឺយើងយកកាហ្វេមាត់ចំនួនកន្លះស្លាបព្រាបាយជាមួយនឹងទឹកខ្មុំហ្នឹងគឺកន្លះស្លាបព្រាបាយដូចគ្នាចា៎គឺអ្នកដែលមានបបោមាត់ប្រេះឬក៏ស្ងួតហ្នឹងគឺគ្រឿងផ្សំគឺមានតែ2មុខតែប៉ុណ្ណោះចា៎ទី1គឺកាហ្វេមាត់ហ្នឹងទី2គឺទឹកខ្មុំចាគ្រឿងផ្សំគឺមានតែ2មុខតែប៉ុណ្ណោះសឹកសឹងតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សារឬមួយក៏តាមគេហដ្ឋានបន្ទាប់មកយកវាទៅ
ម៉ាស្សាត្រង់បបូរមាត់របស់អ្នកកន្លែងប្រេះឬមួយក៏ស្ងួតហ្នឹងចំនួន30វិនាទីចាគឺចំនួន30វិនាទីតែប៉ុណ្ណោះរួចយកសម្លៃសើមចាគឺសម្លៃយើងដាក់ទឹកសើមសើមមកមកជូតសម្អាតចេញគឺជាការស្រាច់តែម្ដងចាគឺមានភាពងាយស្រួលមែនទែនសម្រាប់ពុកម៉ែបងប្អូនចាដែលមានបញ្ហាចាបបូរមាត់ប្រេះឬក៏ស្ងួតគឺយើងអនុវត្តតាមរូបមន្តមួយនេះទាំងអស់គ្នារីឯទី5នោះគឺមុខមុនក្បាលខ្មៅចំពោះអ្នកដែលមានបញ្ហាមុនក្បាលខ្មៅនៅត្រង់ច្រមុះឬមួយក៏ចាស់កន្លែងចង្ការយើងអីឬមួយក៏ថ្ពាល់អីហ្នឹងគឺយើងមានរូបមន្តហើយមិនបាច់ចាំបាច់ទៅតែងរបស់មានជាតិគីមីយកមកហ្នឹងគឺយកមកលាបទៅធ្វើឲ្យបាត់មុនក្បាលខ្មៅមែនតែនឹងធ្វើមុខយើងហ្នឹងកើតអីផ្សេងបន្តទៀតចាគឺលាយកាហ្វេហ្នឹងពីចំនួន2ស្លាបព្រាបាយជាមួយទឹកដោះគោជូរខាប់ប្រមាណស្មើគ្នាចាគឺយើងយកកាហ្វេមកហ្នឹងចំនួន2ស្លាបព្រាបាយហើយជាមួយទឹកដោះគោខាប់យកមកលាយនឹងប្រមាណស្មើគ្នាកុំឲ្យរាវពេកណាបន្ទាប់មកយកវាចាមកលាបលើប្រមាណស្បែកដែលមានមុនក្បាលខ្មៅរួចធ្វើការម៉ាស្សារយៈពេល2នាទីព្រមទាំងទុកចោលរយៈពេល10នាទីទៀតសឹងលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រាច់តែម្ដងចាគឺយើងធ្វើការម៉ាស្សាចំនួន2នាទីហើយនឹងយើងម៉ាស្សា2នាទីហើយយើងទុកវាចោលរយៈពេល10នាទីបន្ទាប់មកយើងលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗគឺជាការស្រាច់តែម្ដងមួយអាទិត្យអ្នកអាចធ្វើតែម្ដងចាគឺមួយអាទិត្យយើងធ្វើវាតែម្ដងបានហើយក៏អាចពិនិត្យឃើញពីភាពខុសផ្លែកបានដែរចាគឺមួយអាទិត្យហ្នឹងគឺយើងអាចពិនិត្យមើលមុខតៃមុខយើងពីមុនហើយឥឡូវទៅគឺមានការខុសផ្លែកពីគ្នាច្រើនមែនទែនតែម្ដងចាចំពោះអ្នកដែលមានបញ្ហាមុនក្បាលខ្មៅគឺយើងអនុវត្តទៅតាមរូបមន្តមួយនេះទាំងអស់គ្នាដើម្បីទទួលបានផ្ទៃមុខស្រស់ស្អាតហើយមានមុនក្បាលខ្មៅទី6នោះគឺស្បែកមុខខ្លាញ់ចាស្បែកមុខរបស់យើងដែលឡើងខ្លាញ់លាយម្សៅកាហ្វេចាគឺយើងយកម្សៅកាហ្វេលាយម្សៅកាហ្វេជាមួយនឹងទឹកដោះគោម៉ាក់យ៉ាអ៊ូចាចំនួន1ស្លាបព្រាបាយចាគឺយើងយកម្សៅកាហ្វេម៉ត់ហ្នឹងជាមួយនឹងទឹកដោះគោជូរម៉ាក់យ៉ាអ៊ូហ្នឹងចំនួន1ស្លាបព្រាបាយបន្ទាប់មកលាបឲ្យសពចាលាបឲ្យសពលើផ្ទៃមុខចាគឺយើងលាយរួចហើយយើងយកវាលាបនៅលើស្បែកមុខរបស់យើងឲ្យសពនិងម៉ាស្សារយៈពេល1ទៅ2នាទីសឹងលាងចេញជាមួយនឹងទឹកស្អាតគឺជាការស្រាច់តែម្ដងចាពិតជាមានភាពងាយស្រួលមែនទែនចំពោះអ្នកដែលមានបញ្ហាចាស្បែកមុនខ្លាញ់ចាចង់កម្ចាត់ខ្លាញ់ចេញពីផ្ទៃមុខអីគឺយើងសាកអនុវត្តតាមរូបមន្តនេះទៅគឺគ្រាន់តែម្សៅកាហ្វេម៉ត់ជាមួយនឹងទឹកដោះគោជូរម៉ាក់យ៉ាអ៊ូតែប៉ុណ្ណោះគឺនឹងធ្វើផ្ទៃមុខយើងនឹងគឺអស់ជាតិខ្លាញ់មានស្អាតតែម្ដងហើយរីឯគ្រឿងផ្សំវិញគឺមានតែ2មុខទេគឺសុទ្ធសឹងតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងរីឯទី7គឺ
មុខស្លេកស្លាំងចាចំពោះអ្នកមានបញ្ហាមុខស្លេកស្លាំងចាគឺមុខស្លេកស្លាំងបែបនេះលាយកាហ្វេម៉ត់ចាគឺយើងយកកាហ្វេម៉ត់ចំនួន1ស្លាបព្រាកាហ្វេហើយគ្រីមជូចំនួន1ស្លាបព្រាបាយចាគឺកាហ្វេចាកាហ្វេម៉ត់1ស្លាបព្រាកាហ្វេគ្រីមជូចំនួន1ស្លាបព្រាបាយទឹកខ្មុំ1ស្លាបព្រាបាយសុទ្ធឆៅ1គ្រាប់ចូលគ្នានិងកូរបញ្ចូលគ្នាចាគ្រឿងផ្សំយើងទាំង4មុខហ្នឹងគឺយើងចាប់ផ្ដើមលាយបញ្ចូលគ្នាឲ្យបានចាស់សុខសាច់ល្អតែម្ដងចាស់នេះគឺជានេះកាហ្វេម៉ត់1ស្លាបព្រាកាហ្វេគ្រីមជូហ្នឹង1ស្លាបព្រាបាយទឹកខ្មុំ1ស្លាបព្រាបាយនិងសុទ្ធឆៅ1គ្រាប់បន្ទាប់មកយើងធ្វើគ្រឿងយើងលាយបញ្ចូលគ្នាឲ្យបានសុខសាច់កូរបញ្ចូលគ្នាឲ្យបានល្អតែម្ដងបន្តមកយកវាមកចាស់លាបពេញស្បែកមុខបន្ទាប់ពីយើងលាយហើយយើងយកវាមកលាបពេញស្បែកមុខរបស់យើងរួចទុកចោលរយៈពេល15នាទីសឹងលាងសម្អាតចេញជាមួយនឹងទឹកធម្មតាគឺជាការស្រេចតែម្ដងចាស់ពិតជាមានភាពងាយស្រួលមែនទែនតែម្ដងចំពោះអ្នកមានបញ្ហាមុខស្លេកស្លាំងចាស់អាចអនុវត្តអ្នកអាចអនុវត្តវាឲ្យបាន1ទៅ2ដងក្នុងមួយអាទិត្យចាស់មួយអាទិត្យយើងអនុវត្តវាបានម្ដងទៅ2ដងទៅដើម្បីទទួលបានលទ្ធផលជាទីគាប់ចិត្តតែម្ដងចាស់ចំពោះពុកម៉ែបងប្អូនដែលមានបញ្ហាមុខស្លេកស្លាំងគឺយើងសាកអនុវត្តទៅតាមរូបមន្តមួយនេះទាំងអស់គ្នាដើម្បីទទួលបានផ្ទៃមុខគួរជាទីពេញចិត្តចាស់បើបងពុកម៉ែបងប្អូនដែលមានផ្ទៃមុខចាស់មានបញ្ហាដូចខាងលើដែលខ្ញុំបានរៀបរាប់គឺយើងសាកអនុវត្តទៅតាមរូបមន្តខាងលើទាំងអស់គ្នាដែលមានទាំងអស់ហ្នឹងគឺ7ចំណុចចាស់7រូបមន្តដែលមានផ្នែកខុសៗគ្នាចាស់បើលោកអ្នកមាននៅបញ្ហានៅចំណុចមួយណាគឺយើងអនុវត្តនៅចំណុចមួយនោះចាស់ចាស់បើពុកម៉ែបងប្អូនមានចម្ងល់អីអាចចាស់ comment នៅខាងក្រោមវីដេអូសួរយើងខ្ញុំបានចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា